ខាងកនត្រៃបានដង្ហែតាមបាក់វិថីដល់ផ្លាស់ផ្លាមកដល់ក្រុមគណៈកម្មការខាងកនត្រៃចំពោះបានសេតអនុញ្ញាតឃើញវងភាពលោកមេបាខាងកនត្រៃមានតំណាងកតើលោក